សូមគោរពនៅជំរាបសួរទស្សនិកជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកាសកម្មក្រៅប្រទេសរបស់ទូរទស្សន៍អនឡាញ AODB សម្រាប់នាទីការព័ត៌មាននៅថ្ងៃនេះមានដូចជាប្រទេសចិនប្រុយណេបង្កើនកិច្ចសហប្រតិបត្តិការបច្ចេកវិទ្យាបងកាត់ពូជស្រូវកូនកាត់អ្នកវិជាសាស្រ្តដាក់ឈ្មោះពូជសัตว์ពស់ថ្មីតាមឈ្មោះតារាសម្ដែងហូលីវូដដ៏ល្បីល្បាញគឺលោកលេអូណាដូឌីកាប្រ িও ជាតុស្នេកជនសម្រាប់ពលរដ្ឋម្នាក់ប្រទេសចិននិងប្រុយណេបង្កើតកិច្ចសហប្រតិបត្តិការបច្ចេកវិទ្យាបញ្កាត់ពូចស្រូវកូនកាត់ទីភ្នាក់ងារសាពលរដ្ឋស៊ីនហ៊ូរបស់ប្រទេសចិនបានរៀបការអំពីទីក្រុងបានការសេរីបេកាវ៉ាន់ប្រទេសប្រុយណេកាលពីថ្ងៃទី27ខែតុលាថា ប្រទេសចិននិងប្រទេសប្រុយណេបាននឹងកំពុងអនុវត្តកម្រោងនៃបច្ចេកាយវិជាការបង្កើតពូជស្រូវកូនកាត់រវាងអ្នកជំនាញរបស់ប្រទេសចិននិងអ្នកជំនាញជនខ្ពស់នៅប្រទេសប្រុយណេកិច្ចសហការមួយនេះត្រូវបានចាត់ទុកថាជាជំហានដ៏សំខាន់មួយក្នុងការជំរុញកិច្ចសហប្រតិបត្តិការកសិកម្មរវាងប្រទេសទាំងពីរតាមរយៈកិច្ចសហប្រតិបត្តិការនេះគេជឿជាក់ថានឹងជួយដល់ការបង្កើនបរិមាណផលស្រូវនៅប្រទេសប្រុយណេ ក្នុងន័យនេះក្រុមអ្នកជំនាញមកពីក្រមហ៊ុនកសិកម្ម Longping Hightech មជ្ឈមណ្ឌលស្រាវជ្រាវស្រូវកូនកាត់ហ៊ូណាននិងសាកលវិទ្យាល័យកសិកម្មហ៊ូណាននឹងមានការបង្រៀនស្ដីពីការបង្កាត់ពូជស្រូវកូនកាត់និងការគ្រប់គ្រងសំអិតជំងឺរុក្ខជាតិការការលំអដីនិងជីវវិទ្យា លោកហាជាតូត្យាទីរដ្ឋលេខាធិការចន្ទ្រៃរបស់กระทรวงធនធានមនុស្សធាននឹងទៅសិក្បរុយណេបែររំលឹកឡើងវិញនៅសមត្ថភាពនៃកិច្ចសហប្រតិបត្តិការកសិកម្មរវាងប្រទេសទាំងពីរនឹងបានសង្កត់ធ្ងន់លើសារៈសំខាន់នៃការលើកកម្ពស់បច្ចេកវិទ្យាស្រូវកូនកាត់ក្នុងកសិកម្មនៅប្រទេសប្រុយណេ អាយ៉ាការទូតជិនប្រចាំប្រទេសប្រុយណេគឺលោកសៀវចាងគូបាននិយាយថាប្រទេសជិននិងប្រទេសប្រុយណេបានទទួលបានលទ្ធផលដ៏អស្ចារ្យពីកិច្ចសហប្រតិបត្តិការកសិកម្មរវាងប្រទេសទាំងពីរនេះពេកគំឡងមក សម្រាប់គម្រោងថ្មីមួយនៃការបង្កាត់ពោជស្រូវកូនកាត់នេះត្រូវបានគេរំពឹងដែរថានឹងអាចចូលរួមបង្កើនឱកាសអភិវឌ្ឍនិងរួមចំណាយដល់ការរីកលូតលាស់នៃឧស្សាហកម្មស្រូវនិងសន្តិសុខស្បៀងរួមទាំងការជំរុញកិច្ចសហប្រតិបត្តិការកសិកម្មកម្រិតថ្មីមួយថែមទៀតរបស់ប្រទេសប្រួយនេះ ក៏បញ្ជាក់ផងដែរថារដ្ឋាភិបាលប្រទេសប្រុយណេបានប្តេជ្ញាជំរុញការធ្វើពិពិតកម្មសេដ្ឋកិច្ចជាពិសេសទៅលើវិស័យបច្ចេកវិទ្យាកសិកម្មនិងការពឹងផ្អែកលើការផលិតចំណីអាហារដោយខ្លួនឯងដែលអាចត្រូវទ្រង់ទាំងការគុតគងក្នុងស្រុកក៏ដូចជាការនាំចិញ្ចឹមចាទស្សនិកជនសម្រាប់ពលរដ្ឋចុងក្រោយអ្នកពិសេសដាក់ឈ្មោះពូជសัตว์ពូជថ្មីតាមឈ្មោះតារាសម្តែង Hollywood ដ៏ល្បីតលបាញគឺលោក Leonardo DiCaprio ទីភ្នាក់ងារសារព័ត៌មាន Mammi Hara បាននិយាយអំពីឲ្យក្រុមអ្នកស្រាវជ្រាវដែលបានបោះពំផ្សាយតទៅលើនឹងការសិក្សាអំពីសត្វពស់ពូជថ្មីមួយប្រភេទបន្ទាប់ពីគេបានរកឃើញនៅតាមបនភូមិខាំងលិចនៃជួរភ្នំហិម៉ាឡៃនៅរដូវក្តៅឆ្នាំ2020បន្ទាប់មកវាត្រូវបានគេដាក់ឈ្មោះតាមលោកលីអូណាដូឌីកាប្រីโอដែលជាតារា Hollywood ដ៏ល្បីល្បាញ តាមការសពផស្រ ாய் ជ្រាវនៃការរកឃើញសត្វពស់នេះត្រូវបានគេចុះផ្សាយនៅលើគេហទំព័រ nature.com ដែលមានខ្លឹមសារនិយាយអំពីការចាប់បានពស់មួយប្រភេទដែលមានដងខ្លួនពណ៌តងដៃនិងមាត់មានថ្មិញហើយគេក៏បានយកមកធ្វើតេស្ត DNA រកឃើញថាអ្វីត្បិតតែពស់ប្រភេទនេះមានលក្ខណៈស្រដៀងនឹងពស់ដតៃតិក៏ដែរក៏គេនៅតែចាត់ទុកថាជាប្រភេទសត្វពស់ថ្មីដែរ ក្រោយការរកឃើញគេបានបដាល់ឈ្មោះឲ្យវាថា Angikulus decaprio ដែលមានន័យថាពុះហិម៉ាឡៃរបស់ Decaprio ពុះហិម៉ាឡៃរបស់ Decaprio ដែលเติบតែរុកខឿននេះគឺជាពុះតូចមួយប្រភេទនៅពេលដែលធំពេញវ័យដងខ្លួនរបស់វាមានប្រវែងត្រឹមតែ22អ៊ីញប៉ុណ្ណោះក្បាលរបស់វាខ្លីប៉ុន្តែមានរន្ធជ្រមុះធំថ្មិញច្រើនហើយចុងជ្រមុះវាកោងខ្ពស់ វាអាចត្រូវបានគេសម្គាល់ខុសផ្នែកពីស័ព្ទបុរាណដទៃទៀតដោយ chnote ប្រភេទស្រាស្រ្តីដឹកនង្កអោអាវមនុស្សនៅជំនាញករបស់វា ក <tiếng cop -2> <mhrough> ្រុមស្រាវជ្រាវបាននិយាយថាសត្វពស់នេះត្រូវបានគេដាក់ឈ្មោះតាមតារា Hollywood វ័យ49ឆ្នាំគឺលោក Leonardo DiCaprio ដែលសារតែតារាសម្ដែងអាមេរិករូបនេះគឺជាអ្នកផលិតភាពយន្តនិងជាអ្នកស្រឡាញ់បដិឋានហើយដែលបានចូលរួមយ៉ាងសកម្មដល់បីលึกកម្ពស់ការយល់ដឹងអំពីការប្រែប្រួលអាកាសធាតុសកលនិងការកានឡើងនៃការបាត់បង់ជីវៈចម្រុះលោកពីនេះក្រុមអ្នកស្រាវជ្រាវក៏បានបង្ហាញប្រាប់ផងដែរថាសត្វពស់ Himalayan DiCaprio អាចរកនៅកំពស់6100ហ្វីតពីលើនីវ៉ូទឹកសមុទ្រដែលជាចំណៃរកនៅរបស់វានៅក្នុងប្រទេសនេប៉ាល់និងដំបានចិត្តចិត្តក្នុងរដ្ឋ Himachal Pradesh របស់ប្រទេសឥណ្ឌាលោក Leonardo DiCaprio ត្រូវបានគេស្គាល់ដោយសារតែលោកបានចាប់អារម្មណ៍ជាញឹកញាប់នឹងសកម្មភាពតែកតក្នុងបញ្ហាបរិស្ថានកាលពីឆ្នាំ1998 hayloc ក៏បានបង្កើតមូលនិធិ Leonardo DiCaprio ដែលជួយនឹងគ្រប់គ្រងដល់គម្រោងការអភិរក្សធម្មជាតិឆ្នៃប្រដិទ្ធដើម្បីការពីប្រព័ន្ធអេកូដែលផុយស្រួយទៅទัวរមការបោះពោះជាច្រើននិងរួមទាំងប្រភេទសត្វសិមសែងដែលមានសារៈសំខាន់ចំពោះធម្មជាតិនិងបរិស្ថាន ជាតុស្សនិកជនជាទីមេត្រីសម្រាប់ពរមៀនកសិកម្មក្រៅប្រទេសរបស់ទូរទស្សន៍អនឡាញ ADB នៅថ្ងៃនេះក៏បានឈានដល់ទីបញ្ចោបនិងខ្ញុំសូមអរគុណដល់ទស្សនិកជនដែលបានតាមដានកម្មវិធីនេះហើយក្រមការងារនឹងព្យាយាមស្វែងរកជាមួយនឹងពរមៀនល្អៗពាក់ព័ន្ធនឹងវិស័យកសិកម្ម។ខាងនេះនិងខ្ញុំរួមទាំងក្រមការងារសូមអរគុណសូមជម្រាបលា។